ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការឆ្លើយសំណួរទៅកាន់បងប្អូនទាំងអស់គ្នាដែលបានសួរមកខ្ញុំថាបង Vivo S1 ហើយនិង Xiaomi Mi 9T តើគួរទិញមួយណាអូខេអញ្ចឹងចម្លើយរបស់ខ្ញុំគឺត្រង់ទៅតែម្ដងគឺយើងត្រូវតែទិញ Mi 9T ទៅកុំទិញ Vivo S1 ឬបើសិនជាអាចទៀតមើលទៅលើ Vivo iQOO ក៏បានដែរបើសិនជាបងប្អូនដែលជាគេហៅថា fan របស់ Vivo ដែលមិនចង់ដូរទៅកាន់គេហៅប្រើ brand ផ្សេងអញ្ចឹងណាបាទអញ្ចឹងយើងនឹងនិយាយតើថាហេតុអ្វីបានជាយើងមិនគួរទិញ Vivo S1 ជាង Xiaomi Mi 9T អូខេអញ្ចឹងដំបូងយើងនិយាយទៅតម្លៃរបស់វាបាទអញ្ចឹងតម្លៃរបស់ Vivo S1 នេះនៅខ្មែរយើងហ្នឹងគឺយើងឃើញថាតម្លៃរបស់វាហ្នឹងគឺ$299បាទស្តីងគ្នាបិទទៅនឹង Xiaomi Mi 9T អញ្ចឹងបាទអញ្ចឹងខ្ញុំឃើញគេ review នៅក្នុងខ្មែរយើងហ្នឹងគឺតម្លៃវាហ្នឹងគឺ$299ហើយ Xiaomi Mi 9T ហ្នឹងបាទបងប្អូនច្រើនមែនទែនដែលបានផ្ញើរូបភាពមកឲ្យខ្ញុំគឺគេលក់ត្រឹមតែ$299តែប៉ុណ្ណោះ Xiaomi Mi 9T អូខេអញ្ចឹងតម្លៃដូចគ្នាចង់ដឹងថាអ្វីដែលខុសគ្នាទី1គឺទៅលើ processor កម្លាំងម៉ាស៊ីនរបស់វាបាទអញ្ចឹង Vivo S1 ប្រហែលជាខ្ញុំរៀងមិនសូវច្បាស់បន្តិចបាទមាន2ស៊េរីបងប្អូនបាទអញ្ចឹងស៊េរីមួយចំនួននៅថៃហ្នឹងគឺវារត់ជាមួយនឹងពួក MediaTek Helio P65 ចំពោះ processor របស់វាហើយនឹងមួយចំនួនទៀតហ្នឹងគឺវារត់ជាមួយនឹងកម្លាំងម៉ាស៊ីនរបស់ Qualcomm គឺ Snapdragon 675បាទអញ្ចឹងកម្លាំងម៉ាស៊ីន675មួយនេះឬក៏ Helio P65មួយនេះมันអាចធៀបជាមួយនឹង Snapdragon 730ដែលមាននៅលើគេហៅថា Mi 9T នោះទេបាទអញ្ចឹងចំពោះកម្លាំងម៉ាស៊ីនរបស់វា processor របស់វាហ្នឹងណាបាទចំពោះការលេង game ចំពោះការបើកកម្មវិធីលឿនអញ្ចឹងទៅយើងឃើញថា Mi 9T ប្រហែលជាល្អជាង Vivo S1 បាទចំពោះកម្លាំងម៉ាស៊ីនរបស់វាបាទអញ្ចឹង RAM ទូរស័ព្ទទាំងពីរនេះគឺច្រើនដូចគ្នាបាទគឺមានចាប់ពី 6GB រហូតដល់ទៅ 8GB អានោះបើសិនជាបងប្អូនចំណាយលុយច្រើនអញ្ចឹងទៅបាទអញ្ចឹងបាទ 6GB ជាមួយ memory 64នៅលើ Xiaomi Mi 9T ហើយមាន128GB នៅលើ Vivo S1 បាទអញ្ចឹង Vivo S1 មាន RAM 6GB និង memory ក្នុងម៉ាស៊ីនហ្នឹងគឺចាប់ពី 128GB តែម្ដងអញ្ចឹងវាមានគេហៅថា advantages វាល្អជាង Mi 9T បន្តិចត្រង់ចំណុចគេហៅថា storage របស់វាអញ្ចឹងចំណុចសំខាន់នៅលើ smartphone របស់យើងហ្នឹងទី1ហ្នឹងគឺទៅលើកម្លាំងម៉ាស៊ីនវានឹងឯងបាទអញ្ចឹងយើងឃើញថា Xiaomi Mi 9T មានកម្លាំងម៉ាស៊ីនល្អជាង Vivo S1 បន្ទាប់មកទៀតយើងនិយាយទៅលើកាមេរ៉ារបស់វាបាទអញ្ចឹងកាមេរ៉ាខ្ញុំមិនទាន់ហ៊ានសន្និដ្ឋានថាមួយណាល្អជាងមួយណាទេដោយសារតែយើងអត់មានរបស់ធ្វើតេស្តបាទតែខ្ញុំអាចសន្និដ្ឋានថាប្រហែលជា Xiaomi Mi 9T អាចល្អជាង Vivo S1 ក៏ថាបានដែរចំពោះកាមេរ៉ារបស់វាមួយវិញទៀតហ្នឹងគឺ Xiaomi Mi 9T វា support ជាមួយនឹង Gcam បាទ Google Camera App ណាបាទសិនជាបងប្អូនថតរូបជាមួយនឹងកាមេរ៉ា default របស់វាមិនសូវច្បាស់នោះបាទអញ្ចឹង install Google Camera ទៅបាទអញ្ចឹងយើងអាចធ្វើការថតរូបបានល្អបាទអញ្ចឹងបងប្អូនដឹងហើយថា Google Camera វាថតរូបបានល្អជាង smartphone ផ្សេងៗបាទពិតជាល្អមែនទែនបាទអញ្ចឹងនៅលើ Vivo វាអត់ support ជាមួយនឹង Gcam mode ទេបាទអញ្ចឹងកន្លែងនេះបងប្អូនគួរតែពិចារណាដែរបាទអញ្ចឹងសរុបមកយើងឃើញថាចំណុចកាមេរ៉ានេះខ្ញុំអាចហ៊ានសន្និដ្ឋានថា Mi 9T ប្រហែលជាអាចល្អជាង Vivo S1 ចំណុចសំខាន់មួយទៀតទៅលើ Xiaomi Mi 9T ដែលអាចល្អជាង Vivo S1 នោះគឺទៅលើអេក្រង់របស់វាបាទអញ្ចឹងយើងឃើញថា smartphone ទាំងពីរនេះប្រើបច្ចេកវិទ្យាអេក្រង់ល្អដូចគ្នាបាទគឺ AMOLED ហើយជាមួយនឹងកម្រិតបង្ហាញបានត្រឹម Full HD+ ដូចគ្នាប៉ុន្តែ Vivo S1 មាន water drop noise បាទអញ្ចឹងវាមិនសូវមានលក្ខណៈរំខានអីណាស់នោះទេប៉ុន្តែបើសិនជាបងប្អូនមើលទៅលើ Xiaomi Mi 9T អត់មាន noise ទេបងប្អូនដោយសារតែវាត្រូវបានជំនួសជាមួយនឹងកាមេរ៉ាខាងមុខរបស់វាណាបាទជាមួយនឹង pop up mechanism អញ្ចឹងមានន័យថាវាមានលក្ខណៈគេហៅថាទូលាយជាងការមើលវីដេអូរបស់យើងហ្នឹងមានលក្ខណៈពេញល្អអញ្ចឹងណាបាទវាអត់មានអីរំខានដូច noise ឬក៏ water drop noise នោះទេបាទអញ្ចឹងទៅលើអេក្រង់របស់វា Xiaomi Mi 9T ប្រហែលជាល្អដែរណាបាទអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងអេក្រង់វាល្អដូចគ្នាទេណាការបង្ហាញពណ៌អីហ្នឹងក៏មានលក្ខណៈស្រស់ស្អាតដូចគ្នាប៉ុន្តែយើងឃើញថាវាអត់មាន noise បាទអញ្ចឹងបើសិនជាបងប្អូនអត់ចូលចិត្ត noise បាទអញ្ចឹង Xiaomi Mi 9T ច្បាស់ជាល្អជាងហើយមួយចំណុចដែល Vivo S1 វាអាចល្អជាង Xiaomi Mi 9T នោះគឺទៅលើ capacity ថ្មរបស់វាដែលយើងឃើញថា Vivo S1 ហ្នឹងមានទំហំថ្មរហូតដល់ទៅ4500 mAh នោះដែលយើងឃើញថានៅ Mi 9T មានត្រឹមតែ4000 mAh តែប៉ុណ្ណោះអញ្ចឹងយើងឃើញថាវារៀងខុសគ្នាច្រើនដែរណាបាទតែខ្ញុំចង់និយាយថា4000 mAh គឺធំណាស់ទៅហើយបាទវាមិនចោតជាបញ្ហានោះទេប៉ុន្តែបើសិនជាបងប្អូនចង់បានថ្មកាន់តែធំទៀតនោះបាទអញ្ចឹង Vivo S1 ប្រហែលជាអាចល្អជាងវាកាន់ថ្មបានយូរជាងអញ្ចឹងណាបាទអញ្ចឹង smartphone ទាំងពីរហ្នឹងក៏ support ជាមួយនឹងបច្ចេកវិទ្យាសាកលឿនដូចគ្នាបាទអញ្ចឹងវាមិនបញ្ហាទេក៏នៅតែមានរន្ធដុតកាសដូចគ្នាមានតែគេហៅថា
on display fingerprint scanner បាទអញ្ចឹងវាពិតជាលយមែនទែនការ design ក៏ស្អាតតម្លៃក៏ប្រហែលគ្នាដែរបាទអញ្ចឹងចម្លើយរបស់ខ្ញុំហ្នឹងគឺត្រង់ទៅតែម្ដងបងប្អូនកុំទិញ Vivo S1 អីបើសិនជាបងប្អូនធ្វើការពិចារណារវាង Vivo S1 ហើយនិង Xiaomi Mi 9T ទោះបីខុសគ្នា$20ក៏ដោយឬក៏$30ក៏ដោយសុខចិត្តថែមលុយ$30ទៅទិញ Xiaomi Mi 9T ទៅវាប្រសើរជាងទិញ Vivo S1 ឬបើសិនជាបងប្អូនអាចបើសិនជាគេហៅថា fan Vivo ដែលមិនចង់ដូរទៅ brand មិនចង់ដូរទៅប្រើ brand ផ្សេងណាបាទបើសិនជាអាចក៏លេខមើលទៅលើ Vivo iQ Neo ទៅបាទ Vivo iQ Neo នេះគឺពិតជាល្អមែនទែនប្រើកម្លាំងម៉ាស៊ីនរបស់វាហ្នឹង CPU របស់វាហ្នឹងអាចល្អជាង Xiaomi Mi 9T ទៀតណាបាទអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់និយាយនៅក្នុងវីដេអូនេះសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តបាទអញ្ចឹងជួបគ្នានៅវីដេអូក្រោយបាយបាយ